បាទជំរាបសួរបងប្អូនអ្នកគ្នាឥឡូវនេះយើងបានតម្លើងជូនបងប្រុសបាននៅខាងបែកចានបាទយើងចុះផ្លូវធំមកអញ្ចឹង1000លីត្រយើងរៀបជូនគាត់បាទម្សិលមិញបាទថ្ងៃនេះយើងមកមកប្រហើយអញ្ចឹងម៉ាស៊ីនខាងមុខស្អាតបងប្អូនអើយបាទអញ្ចឹងបងប្អូនស្រឡាញ់បាទត្រូវត្រូវត្រូវចិត្តបងប្អូនស្រឡាញ់ភាពស្អាតហើយនេះជា inox inox ក្រាស់បងប្អូនប្រើធន់នឹងសម្ពាធធន់នឹងទឹកប្រើរួចយូរឆ្នាំអត់តតាណាទេបងប្អូនបាទនៅតែអែមបាទឲ្យតែបងប្អូនថែទាំបានល្អអញ្ចឹងប្រព័ន្ធចម្រោះម៉ាស៊ីនទឹកសុទ្ធវាឆ្លងកាត់ប្រព័ន្ធចម្រោះត្រឹមត្រូវយើងបំពាក់លើនឹងអស់ហើយបងប្អូនមានអន្តសាយកំបោនដោយស៊ីនបាទ3ឆ្លងកាត់3ហ្នឹងធ្វើឲ្យទឹកយើងស្អាតល្អអត់មានជាតិកបោបាទអញ្ចឹងណាបងប្អូនបាទហើយនេះយើងប្រើទៅឆ្នាំងកលៃឆ្នាំងយើងប្រើ5បាទវាចាប់បានល្អបាទហើយប្រព័ន្ធម៉ាស៊ីនយើងនេះគឺវាប្រព័ន្ធ automatic យើងប្រើទៅតាមម៉ូទ័រទី1ទី2វា auto ហើយយើងបំពាក់ UV នេះបាទដែលឆ្លងកាត់ធ្វើឲ្យទឹកយើងបាទស្លាប់មេរោគអត់មានមេរោគមិនប៉ះពាល់សុខភាពហើយយើងបំពាក់មួយទៀតគឺសារ៉ែនដែលប្រកាសសនតែភ្លើងលើសបន្ទុកបាទអញ្ចឹងនេះធុងរសជាតិបាទធ្វើឲ្យទឹកឆ្ងាញ់ផ្អែមនេះណាបងបាទអញ្ចឹងនេះប្រព័ន្ធខ្ញុំបំពាក់ក្នុងម៉ាស៊ីនបាទ VIP 1000លីត្រអញ្ចឹងវាមានចំណុចពិសេសពិសេសក្នុងនោះច្រើនណាស់បងប្អូនអើយបាទដែលខ្ញុំមកបានរៀបរាប់ទេអញ្ចឹងបងប្អូនចង់ដឹងច្បាស់បងប្អូនមកមើលដល់ក្រុមហ៊ុនខ្ញុំនឹងបញ្ជាក់ឲ្យច្បាស់ស៊ីជម្រៅជាងនឹងបាទជាងនេះកន្លែងយើង workshop ធ្វើបាទគឺអែមែនតែនសម្រាប់បងប្អូនធ្វើអាជីវកម្មដំបូងដំបូងអញ្ចឹងបងប្អូនចង់បានខ្នាតតូចខ្នាតធំក៏យើងមានទៅតាមតម្រូវការបងប្អូនចង់បានទូអ៊ុតទូលាងម៉ាស៊ីនច្រក auto គឺខាងក្រុមហ៊ុនខ្ញុំមានទាំងអស់បាទយើងអត់សូវនាំចូលទេយើងអត់នាំចូលយើងព្យាយាមផលិតក្នុងស្រុកបាទអញ្ចឹងមានតែប៉ុណ្្នឹងណាបងប្អូនណាបងប្អូនចង់ដឹងព័ត៌មាននោះអាចតាក់ទងមក chat ចូល page ឬក៏តាក់ទងលេខទូរស័ព្ទផ្ទាល់បាទ។